รู้ว่าเธอไม่รักหมดเยื่อใยผลิตกรรมอันตรีส้มจุนเรืองสนายขนมจัดพี่ตีประบายส่วนฉันต้องยอมไม่เธอไปกับเขาฉันยอมเป็นคนคนเดียวที่เหงาอยากให้เธอพบความสุขที่เธอต้องการจะยอมลืมรักที่เคยให้มาแววตาที่เคยลูกวิทย์ลูกวิทย์กับไอ้บังคอสำได้ชิมวยเนี่ยรักคะแนนในขนมเตะเน่ตรอมบานเป็ดกันได้ให้ตรอมเต็ดเต็ดเป็นตัวข้อไอ้เจ้าบ้องสตรีมันยอดจัดขึ้นคลาสเตะไอ้บ้องยอดจัดแต่บ้องมันอาจจะไอ้ลูกวิทย์บ้านเตะบ้านลูกวิทย์กับบัดเปียสนิยาร้องจะไม่อ้อนเกเรียนจับให้ช่วยครูไอ้บ้านนั่งไม่อ้อยบ้านเป็นนะบ้องยศทะเรื่องระบาดลูกวิทย์ไทยนั่งอ้อนประกาศจิตใจจับยังละอ้นะบ้องสตรีช่วยแจ้งจังไหมนะหากก้อนนั่งยศจัดขยมนู้ยังไม่เจอเต้ถ้าผู้จิ้มก็ต้องสอบสั้นบาปใบชะน้ำเตียนเพียมนังอ้อนประกาศทายังตั้งปีนี้สลายคะแนนนู บังสตรีมันยังไปตาบ้านให้อ่อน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 ปวดนิ่งแต่จำนักขันสันเตนะจำช่องแต่ตามกร้อยโอเคนะบ้านตาตูลอ่อนๆแต่ยำไอเปรตไงอักกนจ้าปันตาอ่อนมีนเปรเรียนน้ำมองเปรศิลติดโอ้ยมันไอเตจ้าบ้องสมธนีนะถ้าบ้องหนึ่งจูนอ่อนแต่เวงไอต้นมองปีจ้าอักกนนะจ้าบังเจงยังฉับได้จ้าฉับลางๆแต่นะเฮ้ยอวิให้ช่วยไอ้แต่หัดการเงินน่ะนะเต้คือกำปองแต่รอกให้พุทธาบานดาเพียชากลายให้เฮ้ยไอ้ประกันนะอย่างนะก็บานการเงินหล่อๆได้ดาการเงินน่ะนะก็คิดตัวแม่นายแม่นายสมไปแต่ทีนี้จองทัวร์จะครูของวัดก็บานได้คือแต่มันรวยเต้ยังจองทัวร์กาได้มีประคายทลายๆมันจองทัวร์การเงินรอด
ចង់ឆាប់មានណាអូហូនេះឯងនិយាយដូចជាប៉ាម៉ាក់របស់ឯងនេះទៅជួលដីស្រែចម្ការគេមកធ្វើស្រែចម្ការអញ្ចឹងអូហូហើយចុះឯងមិនទៅរៀនបន្តនៅបរទេសទេហ៎អត់ទេយើងចង់រៀបការអូព្រះអើយអវិជ្ជាមានប្រពន្ធណាហេអស្ចារ្យណាស់តែគេអស្ចារ្យណាស់អូយអស្ចារ្យហេទេពធីតាអូយអស្ចារ្យណាស់មកដល់របៀបណាអូយអស្ចារ្យមែនអូហូហេណែណែណែអូយអូនហេអវិហេអូនេះឯងត្រូវគេចោលចំកណ្ដាលភ្នែកមែនទេប៉ិនមែនហើយបើឯងក្រន់បើឯងទៅនិយាយជាមួយនាងទៅហ៊ានទេហ៊ានទេហាហេតុអីមកញ៉ាំនៅទីនេះអ្នកនាងណាន់តបាន់អូគឺមកញ៉ាំផងមកធ្វើការងារផងចាអូនណាកុំមកអាហារសិនទៅណាមើលចុះគួរឲ្យញ៉ាំទាំងអស់នេះបងទៅទិញទឹកមកឲ្យណាអូនអូនអឺសុំទឹកពីកាចាប្រហែលដែរចាមកឲ្យចាអឺអូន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 ញ៉ាំម្នាក់ឯងសិនទៅបានទេគឺបងសុំទៅជួបមនុស្សដែលបងណាត់រឿងការងារសិនណាហើយបងនឹងឆាប់ត្រឡប់មកវិញទេណាឆាប់ឡើងណាអូនមិនស្គាល់អ្នកណានោះទេមើលចុះមានតែគេសម្លឹងមើលចាបងនឹងឆាប់មកវិញណាញ៉ាំសិនតើញ៉ាំបាយទៀតតើអូនលោកពីដឹកខ្លាំងណាស់ដូចមែនទេដូចមែនណាចាំមើលណាខ្ញុំមើលសិនមើលមើលតែងខ្លួនឯងទៅមិនអាយមើលទេមិនអាយមើលទេណែតែងខ្លួនឯងទៅណែខ្ញុំមើលដែរណាប្រកាសណាណែល្អមើលណានេះនេះនេះមើលមើលឯណាឯណាសុស្ដីចាអូនអអូនអេណែលីងណាស់ទៅបានគឺបងមកតាក់ទងការងារនៅមហាវិទ្យាល័យឬខៃក៏មកទីនេះអូអញ្ចឹងហ៎អឺមិញនេះបងឃើញអូនអូននៅទីនេះណានិយាយថាម៉េចអូនមកមកធ្វើអីបងក៏មិនដឹងដូចគ្នាថាគេមកធ្វើអីប៉ិតជានឹងអូនមែននេះប៉ិតមែនហើយបងឃើញគេអង្គុយញ៉ាំអាហារនៅផ្នែកវិស្វកម្មឯណោះផ្នែកវិស្វកម្មមែននេះមិញអញ្ចឹងបងសុំទៅសិនហើយណានេះអូនគេមករកបងវិហើយប្រាប់ថាតើណាម៉ាណាខ្លួនឯងមិនបានទេ
គេមកទីនេះដែររបៀបណានេះខ្ញុំសុំផ្ញើកបុកផងណាឆាប់តែអីបងវេទនាចិត្តខ្លាំងណាស់អត់មានដឹងទេអូនក៏វេទនាចិត្តដូចបងដែរមែនទេបងស្ទើរទៅតមិនបានទេណាអូនបងចង់ជប់អូនខ្លាំងណាស់តែវាមិនអាចទៅរួចទេទៅរួចណាអូនអូនប្រាប់ការវិភាគរបស់អូនមកបងមកបងនឹងបានទៅរកអូននៅពេលដែលអូនទំនេរប៉ុន្តែបើលោកជីមដឹងឬក៏អ្នកដតីគេដឹងនោះហើយនោះមកគេលួចមញ៉ាំបាយជាមួយនឹងបងវីនេះគេហ៊ានមករកបងវីអីប៉ុន្តែកុំឲ្យគេឃើញអនយកការវិភាគរៀនសូត្រដាក់នៅក្នុងផាផ្កាកុលាបទៅពេលយកចាំបងទៅយកលោកវីឆាប់ទៅទៅណាណាចាអូនខ្លាចមានអ្នកណាគេមកឃើញនេះបើអូនដឹងថាអ្នកនាងណាន់តវ៉ាន់នោមអូនមកញ៉ាំបាយទីនេះអូនមិនមកនោះទេព្រោះថាអ្នកនាងអូននិងអ្នកនាងអេក៏រៀនទីនេះដូចគ្នាបងស្ទើរតែលប់នឹងកិច្ចសន្យាឈ្គន់លប់ហើយណាអូនដូចជាគៀបសង្កត់សិទ្ធិសេរីភាពពេកហើយខ្ញុំសុំវ៉ុនណាឆាប់ទៅទៅបងមិនទៅទេតើតើអូនសន្យាថាអូននឹងយកការវិភាគទាំងអស់ទៅដាក់ក្នុងផានផ្កាកុលាបនោះណាអូនចាបានចាបានចឹងអូននឹងដាក់ក្នុងដបព្រួចហើយយកនេះកាប់ពីលើណានិងនន្តបានអនរៀនតាមពីរសៀលចឹងឆាប់តែតែតោះចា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 ហាបកកែមែនវិអស់ចាមែននេះឯងធ្វើបានដល់របៀបណាហាបកកែមែនណាបងស្ត្រី
ថ្ងៃនេះបងសប្បាយចិត្តណាស់ដែលបាននិយាយស្ដីជាមួយនឹងអូនមិនចាំបាច់រងចាំដល់តែ3ឆ្នាំទេបងសង្ឃឹមថាសម្ព័ន្ធភាពរវាងយើងប្រកាសជាដំណើរការបានយ៉ាងល្អអស់ត្រៃលោកវិតមកបែបផ្កាកុលាបទេអឺមែនហើយអឺចៃដនខ្ញុំចង់បានផ្កាកុលាបទៅដាក់នៅក្នុងបន្ទប់បងស្មានថាកាយអស់ម្ដាំទៅហើយមើលចុះដៃប្រឡាក់ដៃអស់អាលីងអឺបងមានកំបិតណាលោកវិតពេញចិត្តតងណាចាំបងកាត់ឲ្យល្អទេអូមិនអីទេគឺខ្ញុំមិនចង់បានផ្កាកុលាបទេអឺខ្ញុំទៅមើលមេរៀនបន្តទៀតដល់ជាងរស់ស្អីនឹងស្ត្រីអត់ទេចាអេបងឃើញកំពុងតែកកាយតាបាត់របស់អញអខ្ញុំធ្វើជ្រុះចិញ្ចៀនបាត់អចាំមិនក៏និយាយថាអត់មានស្អីអូនឯណានៅក្នុងបន្ទប់ចុះនេះវិញនៅផ្ទះតូចចាអរគុណស្ត្រីណាដែលធ្វើឲ្យផ្ទះនេះស្ងប់ស្ងាត់ពីឆ្នាំមកហើយខ្ញុំគ្រាន់តែចង់ឲ្យអូនរៀនចប់3ឆ្នាំទៀតគ្រប់យ៉ាងនឹងប្រសើរឡើងវិញហើយលោកជីមនៅបញ្ជូនអូនឲ្យទៅរៀននៅបរទេសមែនទេអោះអត់ទេប្រហែលជាមានដំណឹងល្អអ
មេរៀនបន្តជួយមើលឲ្យផងណាបងចឹងជួបគ្នាពេលក្រោយណាចាក់បានទៅហើយណាចាចាអូនមកមកទទួលអូនយើងទៅរកកន្លែងស្ងាត់ស្ងាត់និយាយគ្នាបានទេតែណាទៅអូនអូនខ្លាចគេឃើញណាគ្មាននរណាគេឃើញទេអូនយើងទៅរកកន្លែងស្ងាត់ស្ងាត់ដែលគ្មាននរណាគេឃើញទៅដើម្បីកុំឲ្យគេប្រាប់ពូជីមចាតែយើងរើសចិញ្ចៀនមិនទាន់ឃើញទេចាគ្រាន់តែសួរប៉ុណ្្នឹងចាំបាច់ភ្ញាក់បានម្ល៉េះបើសិនជាគ្មានអត្តកម្បាំងទីនោះគឺគ្មានអីទេអូចុះអូនតើណាមើលមេរៀនចាលើប្រាប់ថានឹងប្រឡងឆមាសហើយប្រឡងឆមីហ่ะហើយនឹងប្រឡងផ្ដាច់ព្រួនខ្ញុំសូមបន់ស្រន់ឲ្យអូនប្រឡងគ្រប់មួយឆ្នាំគ្រប់ពីរឆ្នាំហើយគ្រប់បីឆ្នាំឆាប់ឆាប់អូននឹងបានរៀនចប់ចា៎បើគិតទៅគួរឲ្យសប្បាយចិត្តណាស់គ្រាន់តែ3ឆ្នាំទៀតដើមឈើរបស់ខ្ញុំនឹងស្រស់ស្អាតគ្មានអ្វីប្រៀបទីអូនឹងបានស័ក្តិសមហើយស័ក្តិសមនឹងអ្វីដែលល្អល្អស្ត្រីមានដឹងទីមនុស្សយើងនេះណាស៊ីសងលើការស្រឡាញ់និងការកោតសរសើរដើម្បីឲ្យមនុស្សដែលយើងស្រឡាញ់ពេញចិត្តរੂវត្តធ្វើមិនរកមកយាយไม่เคย care what ฉันจะเป็นยังไงจะเป็นประตูหัวใจจากฉันโดยสิ้นเชิงส่วนฉันต้องยอมไม่เธอไปกับเขาฉันยอมเป็นคนคนเดียวที่เหงาอยากให้เธอพบความสุข
อดเยื่อใยไม่เคยแคร์ว่าฉันจะเป็นยังไงจะปิดประตูหัวใจจากฉันโดยสิ้นเชิงลูกพี่กลับหลังเต้กลับหลังแต่ตัวยศสันเต้ต้องยอมไม่ทิ้งไปกับเขาฉันยอมเป็นคนคนเดียวที่เหงาอยากให้เธอพบความสุขที่เธอต้องการจะยอมลืมรักที่เคยให้มาแววตาที่เคยซึ้งใจรอยยิ้มที่เธอให้ไว้จะยอมข้อที่1ตรัยข้อที่2ตรัยปន្តែข้อที่3ข้อที่4វិញข้อទាំងអស់អូជាក្បាលដល់ហើយតើខមួយណាត្រូវទៅហ៎ពេលនេះណាឃ្លានអើយឃ្លានក៏ធ្វើយ៉ាងណាទៅណោះបាទនេះណាក្រុមមានកម្លាំងខ្លះហើយនេះណាตามนี้เต้เฮ้ยเต้มีมันใส่ปีบาเต้มาตามนี้นะก็จะกรรมวิธีหล่อกรรมวิธีแตะตรงเรื่องสำคัญนะก็ทาการปีสมัยโบราณเนี่ยได้เชิญปริญญามนเกก็อริสโตโตก้อนบ้านในเยธาขบวนในการศึกษาเมียนอองประกอบใบย่างก็เนี่ยในเยเปียนี่เย้เนี่ยสดับใบดงลูกพี่นี่เย้เล่นเต้ปนตายวิจการปัดนะแม่นนะสามมือเต้สามมือเต้นี่นะสามมือเต้ដាច់ឆ្នាំនេះបងរៀនចប់ហើយបងនៅរកការងារធ្វើសន្សំលុយរងចាំអូនពេលដល់អូនរៀនចប់ហើយ3ឆ្នាំក្រោយយើងនឹងរៀបការជាមួយគ្នាចុះលោកពីនឹងប្រាប់អ្នករកគ្នាថាម៉េចទេបងប្រាប់អ្នករាល់គ្នាថាបងស្រឡាញ់អូនហើយបងបានធ្វើតាមពាក្យសន្យាកាលពី5ឆ្នាំមុនបងធំហើយអូនក៏ធំដែរអ្នកណាចង់មកបង្ខំឲ្យអូនមិនឲ្យស្រឡាញ់បងនោះគឺមិនអាចរួចទេប៉ុន្តែខ្ញុំត្រូវមើលថែលោកជ័យណាបងមិនចាំបាច់បារម្ភទេរឿងយាយអុយបងនៅមើលថែគាត់
ហើយបងក៏មើលថែអនដូចគ្នាជារៀងរហូតអរគុណចាបងស្រឡាញ់អនណាស់ណាហើយចូលអនវិញស្រឡាញ់បងទេហេតុអីអនមកប្រាប់បងមកម៉ាត់មកថាអនស្រឡាញ់បងដូចតែបងស្រឡាញ់អននោះអីណាបងសុំស្ដាប់បន្តិចមកចៅគឺយើងចាប់ដូចគ្នាណាលោកពីបីឆ្នាំទៀតពីមិនយូរទេមែនទេបីឆ្នាំគឺមិនយូរហួសពីការចាំទេឲ្យតែយើងថិតថេរនឹងគ្នាក្របដល់ហើយនេះណាមើលមេរៀនបន្តទៀតទៅដើម្បីឲ្យយល់ច្បាស់ណាអាចជីមណាអូ Nan មកទទួលជីមទៅញ៉ាំបាយអូបានតាអើពេលដែលញ៉ាំបាយរួចហើយយើងត្រូវកន្លែងស្ងាត់ស្ងាត់និយាយគ្នាណា Nan មានរឿងចង់ប្រាប់ជីមឡោមយ៉ាងដែរខ្ញុំក៏មានរឿងអនាគតរបស់អនចង់និយាយជាមួយនឹងណាន់ដែរចាំមកផ្លែណាចាអរគុណស្ត្រីណាដែលធ្វើឲ្យផ្ទះនេះស្ងប់ស្ងាត់ពីឆ្នាំមកហើយបងគ្រាន់តែចាំឲ្យអនរៀនចំ3ឆ្នាំទៀតគ្រប់យ៉ាងនឹងប្រសើរឡើងហើយលោកជីមនឹងបញ្ជូនអនឲ្យទៅរៀននៅបរទេសមែនទេអត់ទេអញនឹងមានដំណឹងល្អស្ត្រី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 អោះចាអំស្រីអូយនាងថ្លង់ទេអីបានចេះហើយយ៉ាងណាក៏មិនលឺដែនដងដល់ណាមុតមជ្ឈលដៃហើយនេះឈួតមែនសុំទៅផងចាជូតឈាមចេញទៅអត់មើលឃើញទេឃើញទេចាចិត្តបងណាពេលដែលមនុស្សយើងមានសក្តីសុខអ្វីអ្វីមើលទៅក៏ស្រស់ស្អាតទាំងអស់ដែរតាមែនទេអូនចាគ្រប់យ៉ាងមើលទៅគឺស្រស់ស្អាតទាំងអស់ចាអូនយល់ថាយើងមានកូនប្រមាណអ្នកទៅហេតុអីបានជាលោកវិកគិតពេញឆ្ងាយម្ល៉េះ
អូនមិនហ៊ាននិយាយរឿងទាំងនេះទេគឺវាដូចជាអៀនមាត់ហើយយើងទាំងពីរនេះក៏មិនទាន់បានអូនអូនជាចាក់បុរាណហួសសម័យហើយព្រោះតែអូនខ្លាចជាបែបនេះហើយបានជាបងស្រឡាញ់អូនអូនស្មោះសុភាពអូនមិនហ៊ាននិយាយរឿងដូចរឿងនេះទេគឺជាគុណសម្បត្តិដ៏ល្អខ្លាំងណាស់ដែលស្ទើរតែរកមិនបានទេមនុស្សស្រីសម័យនេះសម្រេចថាយកប្រមាណនេះអូទីនេះស្អាតដល់ហើយខ្ញុំទៅមកលើកដំបូងនេះឯងចូលទៅខាងក្នុងល្អជាងតែមើលអ្វីនៅខាងក្នុងនោះទេកាលពី2ឆ្នាំមុនបងតែងតែទៅលួចមើលអននៅមុខសាលាចញឹកញាប់អត់មានដឹងខ្លួនទេប៉ាត់មែនទេមែនហើយគឺអ្នកណាគេអាចទប់ចិត្តបានទេបងស្រឡាញ់អនស្ទើរស្លាប់ខ្ញុំឲ្យតែបានឃើញមុខអនតែមួយភ្លែតក៏ល្អដែរបងស្អាតដែរទេស្អីគេណាន់អូគឺកាពីខ្លាចឃើញសត្វពូកុំឲ្យភ័យខ្លាចនោះអីនិយាយលេងសើចទៀតហើយបងនិយាយគ្រប់យ៉ាងគឺជាការពិតអរគុណណាស់អវិតពូជីមលោកជីមអពូជីមគឺខ្ញុំនឹងអនអាក្រក់ណាស់កុហកបោកប្រាស់កលិចកលួចទាំងពីរអ្នកហ្នឹងអូយលោកវិលោកវិលោកវិមកណាអើយជីមកុំមកប៉ះពាល់គូសាររបស់ខ្ញុំណាអាយនិយាយថាម៉េចអាយហ៊ាននិយាយថាអនជាគូស្នេហ៍របស់អាយហ៎ហ៎មែនហើយយើងស្រឡាញ់គ្នាយើងស្រឡាញ់គ្នាលឿនទេពូជីមគេឈួតទេស្ត្រីប្តីផ្ដាស់មែនសំតោចាអីមិញនេះអង្គុយដែរដងដូចជាចូលរូបហើយហើយពេលនេះសក់សក់បាច់ជាស្ទុះងើបឡើងមកហេ
កុំអីណាកុំអីច្បាស់ហើយណាថាលោកពាកឲ្យនឹងអនស្រឡាញ់គ្នាជីមកាប់ទៅពួកយើងធំធំរហូតរៀនហាប់ជាឡៃហើយណាពីមិនតខអីនោះទេមិនដៃពួកគេចោះណាមិនបានទេពីអ្នកនេះស្រឡាញ់គ្នាមិនបានទេមកអនទៅជាមួយខ្ញុំអត់ទេអនបងអនចង់ទៅទៅវិញជាមួយខ្ញុំទេមកអនឈឺណាស់លោកជីមលោកវីអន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 ប្រាប់លោកជីមទៅថាអនអនក៏ស្រឡាញ់លោកវីដែរបានលើពីសម្ដីលោកវីឲ្យតើតែអននិយាយដូចគ្នាទើបលោកជីមណាគេអនុញ្ញាតមែនហើយអនអនប្រាប់គាត់ទៅថាអនស្រឡាញ់បងយើងស្រឡាញ់គ្នាយើងមិនអស់ស្រឡាញ់គ្នាទេមនុស្សក្បត់ក្បត់សម្ដីអកតញ្ញូអូននាងនៅក្រោមអាណាព្យាបាលរបស់ខ្ញុំនាងមិនអាចស្រឡាញ់គេបានទេបើខ្ញុំមិនអនុញ្ញាតអូនអាយុ20ឆ្នាំគឺពេញលក្ខណៈល្អហើយមានសិទ្ធិធ្វើអ្វីក៏បានដែរហើយបើគេចង់ស្រឡាញ់អ្នកណាអ្នកណាក៏មិនអាចហាមឃាត់គេបានដែរប៉ាត់មិនហើយជីមក្មេងគេស្រឡាញ់គ្នាណាកុំរីរាំងគេអីណាបានហើយណាន់នេះជារឿងរវាងខ្ញុំនិងអនហើយនឹងនីវិតអនទៅផ្ទះអត់ទេអនជារបស់ខ្ញុំអនទៅទៅជាមួយខ្ញុំអនប្រាប់គាត់ទៅថាអនទៅផ្ទះជាមួយបងអននឹងទៅផ្ទះជាមួយអ្នកនឹងណាន់អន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 ធ្វើត្រូវហើយណាគិតមើលទៅថាបានអ្នកផ្ទះរបស់លោកដឹងថាអ្នកទាំងពីរឆ្លុះគ្នាព្រោះទៅរឿងអូនអូនទៀតនោះតើនឹងមានរឿងអីកាត់ឡើងប្រកបជាបែកផ្ទះទៀតហើយខ្ញុំសុំវណ្ណាលោកជីលោកវីកុំឲ្យអ្នករស់គ្នានៅក្នុងផ្ទះដឹងរឿងនេះទៀតអីណាបានលោកជីមខឹងអូនពេលទៅដល់ផ្ទះលោកជីមដាក់ទៅអូនយ៉ាងណាក៏អូនព្រមដែរកុំអស់អ្នករកគ្នានៅក្នុងផ្ទះមានបញ្ហាអីអ្នកណាក៏មិនអាចដាក់ទោសអូនបានដែរបើបងដឹងថាអ្នកណាដាក់ទោសអូនបងមិនដោះលែងគេទេអាកូនឆ្កែក្លិនមាត់មិនទាន់បាត់ធុំទឹកដោះទេប្រហែលណាស់នោះលោកវីអូនសំវោកុំអស់រឿងវាវែងឆ្ងាយជាងនេះទៀតអីណាលោកវីលោកជីមអូនសុខចិត្តទទួលខុសគ្រប់យ៉ាងអូនសុំទោសចាលោកជីមអូនសុំទោសអូនអូនមិនខុសទេបងនេះហើយជាអ្នកខុសអ្នកណាខុសអ្នកណាត្រូវចាំតែនិយាយគ្នានៅផ្ទះទៅល្អទេជីមចឹងណាំនាំអូនអូនទៅស្ងប់អារម្មណ៍សិនណារួចហើយចាំនាំទៅផ្ទះណាចំណែកអ្នកទាំងពីរត្រូវនិយាយគ្នាច្បាស់លាស់សិនទៅមុននឹងទៅផ្ទះវិញព្រោះថាយល់ដល់ម៉ាក់ចំណែកលោកវិញត្រូវយល់ដល់លោកជីរបស់លោកអូនអូនជូតទឹកភ្នែកចេញសិនទៅមិនបាច់យំទេតាតាThank you.
អ្នកខុសអូនក្បត់ពាក្យសន្យាជាមួយលោកជីមហើយនឹងអ្នករកគ្នាថាឈប់ពាក់ព័ន្ធជាមួយលោកវិទៀតហើយតបតរៀនចប់ប៉ុន្តែទប់ចិត្តមិនបានពុទ្ធោអូនអូនបងយល់ចិត្តអូនអូនហើយនឹងលោកវិខ្លាំងណាស់កុំថាឡាយអូនអូនសំបីតែបងណាបងក៏អត់ធ្មត់មិនបានក្នុងចាំ13ឆ្នាំដែរអូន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 ត្រូវតែតស៊ូដើម្បីស្នេហារបស់អូនអូនឲ្យដល់ទីបំផុតណាបងនឹងផ្ដល់កម្លាំងចិត្តឲ្យមិនបាច់ខ្លាចទេណាខ្ញុំគួរតែធ្វើអញ្ចឹងមែនទេប៉ាត់មែនហើយអ្នករកគ្នាគួរតែធ្វើអញ្ចឹងអូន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 មិនខ្លាចទេថាថ្ងៃណាមួយនេះជីមគេអាចបញ្ជាឲ្យអូនអូនរៀបការជាមួយប្រុសណាម្នាក់ដែរអូនអូនមិនបានខ្លាំងក៏ថាបានដែរតែអូនអូនទទួលយកបានទេមិនបានទេចាហើយហើយអូនក៏មិនគិតថាលោកជីមគេមិនធ្វើបែបនេះដាក់អូនដែរគេអាចធ្វើក៏ថាបានដែរបងស្គាល់គេយូរហើយបងស្គាល់ចិត្តគេច្បាស់អ្វីដែលគេធ្វើគេប្រកាសជាគិតថានោះគឺជាការប្រគល់អ្វីដែលល្អបំផុតឲ្យអូនអូនពេលខ្លះយើងក៏មិនចាំបាច់ទទួលយកអ្វីដែលនៅក្នុងការផ្នែករបស់អ្នកដទៃដូចគ្នាព្រោះថាអ្វីដែលល្អនៅក្នុងផ្នែកអ្នកដទៃវាប្រហែលជាមិនសមដែលល្អបំផុតសម្រាប់យើងទេមែនហើយអ្វីដែលល្អបំផុតនោះពេលខ្លាំងក៏មិនមែនជារឿងដែលផ្ដល់សេចក្តីសុខបំផុតដែរបានជាបងឲ្យអូនអូនតស៊ូដើម្បីស្នេហាហើយដើម្បីសេចក្តីសុខរបស់អូនអូនផ្ទាល់ជីវិតរបស់អូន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 ត្រូវជ្រើសរើសដោយខ្លួនឯងប៉ុន្តែជីវិតរបស់អូនស៊ីសងលើលោកជីមលោកជីមមានគុណចំពោះអូនហើយនឹងយាយអុយណាបើលោកជីមបញ្ជាអូនមិនអាចជ្រើសរើសឬក៏តស៊ូបានទេអូនអូនការតស៊ូមិនចាំបាច់ត្រូវបញ្ជាក់ថាយើងស៊ូបាននោះទេវាមានច្រើនវិធីណាស់ពេលនេះណាអូនអូនធ្វើជាស្ងប់ស្ងាត់មិនដឹងមឺសិនទៅដូចជាយើងស្ដាប់តាមនោះអីដើម្បីកុំឲ្យមានអំពើហិង្សាប៉ុន្តែនៅពេលតែមួយយើងត្រូវរកវិធីតស៊ូដោយសន្តិវិធីហើយចាំបងណែនាំណាអូនមិនបាច់ជុំទេអរគុណច្រើនណាស់អ្នកនាងណាន់តាវ៉ាន់មិនអីទេចាមិនអីទេអូនអូនបើអូនអូនទុកចិត្តបងណាអូនអូនត្រូវតែប្រាប់បងឲ្យអស់ថាហេតុអីបានជាអូនអូននៅតែតាក់ទងជាមួយលោកវិទៀតការពិតទៅអូនអូនបានសន្យាជាមួយលោកជីមហើយណាអវិតអញកំពុងក្បត់ពាក្យសន្យាជាមួយយើងនិងអ្នកផ្ទះទាំងអស់គ្នាសន្យាឈួតលប់ដែលមករារាំងស្នេហាស្មោះសររបស់មនុស្សពីរនាក់ប្រតិភពអាត្មានិយមមែនទេនេះអញចង់និយាយថាយើងអាត្មានិយមហ៎អញធ្វើខុសហើយមិនទទួលខុសទេខ្ញុំព្រមទទួលខុសប៉ុន្តែកិច្ចសន្យានោះគឺជាកិច្ចសន្យាទេសកល
បើខ្ញុំស្រឡាញ់អូនតែបខាខ្ញុំនឹងធ្វើតាមពាក្យសន្យាប៉ុន្តែនេះអូនក៏ស្រឡាញ់ខ្ញុំវិញដែរយើងតែពីរនាក់ស្រឡាញ់គ្នាយើងតាំង2ឆ្នាំហើយណាប៊ូជីមយើងធំហើយប៊ូជីមមានសតិគ្រប់គ្រាន់បើយើងបានជួបគ្នាម្ដងមកកាលដោយមិនធ្វើអ្វីខុសខាតនោះទេវាមិនគួរមានអ្វីខុសទេនេះបើមិនចៃដន់យើងមកឃើញទេឯងនឹងអន់ថើបគ្នានៅទីនេះហើយហើយបើចៃដន់អន់មានកូនមុនរៀនចប់នោះតែយកមុខទៅទុកឯណាទេពូជីមពូជីមមើលងាយអន់ណាមើលងាយសមត្ថភាពនៃការចិញ្ចឹមមើលថែអន់របស់ខ្លួនឯងអន់មិនមែនជាស្រីរហ័សដល់ម្លឹងទេហើយខ្ញុំក៏មិនមែនជាប្រុសឆក់អាកាសដែរមកឆោមមាសទៀតខ្ញុំនឹងរៀនចប់ហើយខ្ញុំរកការងារធ្វើរកការធានាជីវិតឲ្យខ្ញុំហើយនឹងអូនសូមពូជីមដោះលែងពួកយើងឲ្យបានជួបជុំគ្នាទៅមិនចាំបាច់រាល់ថ្ងៃក៏បានដែរមួយអាទិត្យម្ដងគ្រប់យ៉ាងគឺគ្មានបញ្ហាទេយើងតាំងចិត្តចិញ្ចឹមអូនប៉ុន្តែមិនចង់ឲ្យអូនមានស្នេហាទេព្រោះស្នេហាវាធ្វើឲ្យអូនខូចចិត្តនឹងខកបំណងដូចដែលយើងធ្លាប់ជួបដល់តែ3ដងហេតុដូច្នេះយើងមិនយល់ព្រមតាមការសម្រេចចិត្តរបស់ឯងនោះទេฉันไม่รู้หลังจากนี้มันจะมีอะไรเปลี่ยนแปลงบ้านบ้านจะខ្ញុំនឹងឲ្យកិច្ចសន្យាដែលខ្ញុំធ្លាប់ធ្វើដាក់ប្រជាមឲ្យអ្នកនៅគ្នានៅក្នុងផ្ទះតទៅនេះពេលភ្ញាក់ពីគេងខ្ញុំនឹងទៅកោះទ្វារអន់នាំអន់ទៅមហាវិទ្យាល័យពេលថ្ងៃទៅញ៉ាំបាយជាមួយគ្នាពេលល្ងាចទៅទូមកផ្ទះវិញធ្វើឲ្យអ្នករាល់គ្នាឃើញតែម្ដងទៅថាយើងស្រឡាញ់គ្នាជាគូសង្សារនឹងគ្នាឈប់ណាវិតពូជីមនេះឲ្យឈប់ឈប់គិតជាមួយអនដូចដែលលួចគិតទៅខ្ញុំមើលដឹងណាពូជីមមិនមែនបារម្ភពីអនព្រោះតែអនទន់ខ្សោយនោះទេប៉ុន្តែបារម្ភទុកដើម្បីខ្លួនឯងមែនទេនេះបិទមាត់ទៅសូមបីប៉ាខ្ញុំមិនបារម្ភអស់ហើយនឹងអាយដោយពូជីមផងតើថាបិទមាត់អត់ទេយើងមិនបានបារម្ភពីអនទេប៉ុន្តែយើងចាប់អារម្មណ៍ដោះសារដូចជាក្មេងបៀបដៃបែបនេះហើយគេហៅថាប្រច័ណ្ឌប្រច័ណ្ឌក្មេងនោះអីអនជាសម្បត្តិរបស់យើងយើងមិនឲ្យឯងប៉ះពាល់ទេទ្រព្យសម្បត្តិដែលជាវត្ថុគ្មានជីវិតដែលមិនចេះគិតប៉ុន្តែអនមានជីវិតចេះគិតខ្លួនឯងបាទពូជីមស្រឡាញ់អនចង់បានអនធ្វើជាសង្សារប្រាប់មកបធូរអើយអាចារ្យស៊ីមុនវត្តតាឯងឈប់គិតឈួតបែបនេះទៀតទៅបាទអញ្ចឹងពូជីមក៏មករារាំងស្នេហារបស់យើងឲ្យសោះព្រោះថាពូជីមគ្មានថ្ងៃបាត់បៃដររបស់អនទេបៃដររបស់អនគឺនៅត្រង់នេះនៅក្នុងចិត្តរបស់ខ្ញុំយើងគ្មានថ្ងៃឲ្យឯងបង្រត់អន់ពីយើងទេអរគុណច្រើនហើយអ្នកនាងណាន់ថាវ៉ាន់
ងធ្វើតាមដែលអ្នកនាងណែនាំល្អហើយណាអូនអូនជម្រាបលាចាអឺអូនអូនអូនណាអូនអូនណែបងកត់ហើយនៅសាច់មិនតាន់បាត់ទេរឿងដែលអូនអូនយកការវិភាគសិក្សារបស់អូនអូនទៅកប់នៅក្រោមដើមផ្កាកុលាបនោះណាចាស់នេះមានអ្នកណាឃើញដែរទេគឺបងស្ត្រីបងស្ត្រីឃើញប៉ុន្តែបងស្ត្រីគាត់មិនដឹងទេព្រោះថាខ្ញុំមិនបានប្រាប់ខ្ញុំមិនចង់ឲ្យបងស្ត្រីទទួលដឹងឡើយខ្លាចថាបើមានរឿងអ្វីកាត់ឡើងទៅបងស្ត្រីនឹងមានបញ្ហាដូចជាខ្ញុំអញ្ចឹងដែរខ្ញុំសុំលាសិនហើយចាឈប់សិនអូនអូនបងសុំទោសណាបងក៏មានចំណែកខុសដែរដែលប្តេះផ្ដានាំអូនអូនទៅអង្គុយរង់ចាំនៅក្រុមវិស្វកម្មនោះណាបើបងដឹងថាលោកវិរិយនៅទីនោះបងក៏មិនទៅដែរបងសោកស្ដាយណាមិនអីទេចាមិនមែនជាកំហុសបងណានតាវ៉ាន់ឡើយអូនគឺជាអ្នកខុសដែលមិនរឹងមាំប៉ុន្តែបើអ្នករកគ្នាដឹងថាបងនាំអូនអូនទៅទីនោះអ្នករកគ្នាប្រកាសជាចាប់ប្រកាន់បងថាបងនេះមានបំណងនាំអូនអូនទៅជួបលោកវិហើយអូនមិនប្រាប់អ្នកណានោះទេអូនមិនព្រមធ្វើឲ្យអ្នកនាងណាន់តាវ៉ាន់ហើយនៅបាត់ស្ត្រីមានបញ្ហាព្រោះតែអនឡាញអរគុណណាស់អូនអូនអរគុណណាស់អឺបងចឹងបងសំលៀសិនហើយណាជម្រាបលាចាចាបងស្ត្រីជួយខ្ញុំផងបងស្ត្រីណែណែណែអើយនាងស្ត្រីទោះជាយ៉ាងណារឿងនេះនាងក៏មានបញ្ហាដែរព្រោះខ្ញុំមិនព្រមឲ្យនាងរួចផុតពីកម្មពីនេះបានទេរឿងអីទៅប្រឡងមិនជាប់ទេមិនមែនទេអូនបានលោកជួបជាមួយលោកវិហើយលោកជិមតាមជួបជាងតាំងពីនេះអូនខាងនេះឆ្ងាញ់ណាស់ហើយថ្លៃទៀតផងហុយបងអើនោះប៉ាជីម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 ពូមានរឿងចង់សួរអូននឹងឯងអូរឿងអូនលួចមករកបងវិតនៅផ្នែកវិស្វកម្ម
ខុសមែនថាពូជីមប្រកាសជាដឹងតាមតនញ៉ាំបាច់បណ្ដាសម្លឹងភ្នែកគ្នាបណ្ដាទៀតផងធ្វើដូចជាសម្លឹងគ្នាស្ទើរតែចាប់លេបទៅហើយណាពូជីមចុះមកប្រមាណដងប្រមាណសាហើយគឺក្រាន់តែអឺរាប់សិបដងហើយចាហេអាក្រក់ដូចគ្នាខ្ញុំជាអ្នកខុសដែលសុកចិត្តឲ្យលោកវិដឹងរឿងកម្មវិធីសិក្សារបស់ខ្ញុំខ្ញុំទប់ចិត្តមិនបានហាមចិត្តខ្លួនឯងមិនបានពិតជាកម្មពីម៉ែនឹងអនអើយយាយប្រាប់ហើយប្រាប់ទីថាឲ្យអត់ធ្មត់កុំឲ្យលោកជីមមានបញ្ហានាងនៅតែមិនជឿនេះមិនមែនជារឿងលេងសើចទេណាអនសំទោសលោកជីអីអនខុសអនដូចជាប្តីប្តាខ្លាំងណាស់បើលោកជីមត្រឡប់មកវិញអននឹងទៅសំពះសំទោសហើយសន្យាថាអនឈប់ធ្វើទៀតហើយអនបងចង់ដឹងថាហេតុអីក៏អូនទៅមហាវិទ្យាល័យរបស់លោកវិទ្យបានថែមទាំងដូចជាមានបំណងទៅផ្នែកដែលលោកវិទ្យរៀនទៀតផងអូនដឹងមែនទេថាលោកវិទ្យនៅទីនោះអូនអូនមិនដឹងទេមិត្តភក្តិរបស់អូនគេបបួលតែបើអូនដឹងអូនមិនទៅទីចាមិត្តភក្តិម្នាក់ណាទេគឺបងស្រីមិនស្គាល់ទេជម្រាបលាចាចាអូនបងសម្រាប់ឲ្យហើយណាអនជាមនុស្សល្អស្មោះត្រង់ដែលមិនទាន់ល្បិចកលរបស់អ្នកខ្លះនោះទេអនត្រូវតែប្រយ័ត្នខ្លួនណាព្រោះគេអាចមិនស្មោះត្រង់ចំពោះអនបើមិនអញ្ចឹងតម្រុំតែដឹងខ្លួនថាខ្លាចជាឧបករណ៍របស់គេនោះគឺវាហួសពេលទៅហើយអ្នកខ្លះដែលបងស្ត្រីនិយាយដល់នោះតែគឺអ្នកណាទៅបងមិនចង់ចាត់ប្រកាន់អ្នកណាគេទេតែបងគិតថាបងគិតមិនខុសយីសំវរណាកុំទាស់ចិត្តនឹងលោកជីមអីកុំទៅជួបជាមួយលោកវិទៀតឲ្យសោះបើអូនមិនស្ដាប់តាមលោកជីមប្រឆាំងនឹងបញ្ជារបស់គេនោះគឺមានន័យថាអូនអកតញ្ញូចំពោះគេហើយជាមួយលោកវិទៀតទេฉันไม่รู้ว่าหลังจากนี้มันจะมีอะไรเปลี่ยนแปลงฉันไม่กล้าจะสัญญาด้วยคำใดรักที่ต้องเสียใจอ
ធូអីជីមបានហើយណាណាមនុស្សល្អរឿងប៉ណ្ណេះឯងហេតុអីបានជាលោកធុញថប់ហើយផឹកច្រើនយ៉ាងនេះរឿងប៉ណ្ណេះរបស់ណាននេះខ្ញុំយល់ថាជារឿងធំបំផុតសម្រាប់ជីវិតខ្ញុំដឹងទីខ្ញុំត្រូវក្មេងបំបាក់មុខអនតេសឡាញ់នេះវិញអនតេសឡាញ់នេះវិញអនមិនស្ដាប់តាមសម្ដីខ្ញុំទេអនអនស្ដាប់តាមលោកជីមហើយប៉ុន្តែគេប្រហែលជាត្រូវគេញុះញង់តិចដឹងគឺស្ត្រីម្នាក់អឺណាន់មិនហ៊ាននិយាយចោតប្រកាន់គេទេណាជីមយ៉ាងណាជីមសាក់ទៅសួរស្ត្រីទៅរឿងដែលការវិភាគសិក្សារបស់អូនអូនកប់នៅក្រោមដាំផ្កានោះយកឲ្យលោកវិនោះស្ត្រីណែនាំឲ្យអូនផ្ញើសារឲ្យនាយវិនអញ្ចឹងហ៎ស្ត្រីច្រណែននឹងអូនស្ត្រីព្យាយាមរញច្រានអូនឲ្យទៅនាយវិនខ្ញុំនឹងដេញស្ត្រីចេញពីផ្ទះជីម៉ាខ្ញុំធ្ងន់ពេកហើយណាណាន់បានឮថាគេក្រំតែខ្លួនមួយមិនមានឪពុកគ្មានម្ដាយហើយគ្មានអ្នកណានោះទៀតទេមែនទេណាន់អណិតគេណាស់ជីមហើយមិនយ៉ាងទៀតណាតាម៉ាក់ហើយនឹងបងផាត់ព្រមទេព្រមឬមិនព្រមខ្ញុំមិនដឹងទេខ្ញុំត្រូវធ្វើអ្វីម្យ៉ាងហើយធ្វើអ្វីម្យ៉ាងដើម្បីឲ្យស្ត្រីដឹងខ្លួនហើយនឹងចេះគិតប៉ុន្តែស្ត្រីស្រឡាញ់លោកមែនទេនេះឈួតទេខ្ញុំមិនបានស្រឡាញ់ស្ត្រីទេមនុស្សដូចជាស្ត្រីណាមួយថ្ងៃមួយថ្ងៃចេះតែសងំនៅក្នុងផ្ទះបាយហើយមិនដឹងចេះធ្វើអ្វីទេដែលមិនចាំបាច់ប្រើការចេះដឹងឡើយហួសសម័យគ្មានមន្តស្នេហ៍មនុស្សបែបនឹងមិនស័ក្តិសមនឹងខ្ញុំនោះទេហើយចុះអនវិញនោះអនណានាងដូចជាដើមឈើដែលខ្ញុំស្រោចទឹកពូនដីដាក់ជីចាំមើលថែឲ្យរីកចម្រើនលូតលាស់ឲ្យស័ក្តិសមហើយនឹងសមជាមួយនឹងលោកវិមិនមែនទេមិនមែនទេថែមស្រាខ្ញុំចាប់បានរឿងស្នេហ៍ក្នុងចិត្តភាគទី8ចាប់តែប៉ុណ្ណេះសូមរង់ចាំតាមដានទស្សនានៅភាគទី9ដែលជាភាគបន្តសូមអរគុណនេះគឺសិ่งសំខាន់ទី